កូនស្វាដ៏កំសត់ដែលត្រូវបានម្ដាយបោះបង់តាំងពីតូចហើយត្រូវរស់នៅតែម្នាក់ឯងជាមួយនឹងតុក្កតាស្វាជំនួសឲ្យម្ដាយរបស់ខ្លួនទោះបីជាមានឧបសគ្គយ៉ាងណាក៏នៅតែមានភាពកក់ក្ដៅដោយសារតែមានតុក្កតានៅចិត្តផាន់ឈីចាត់ទុកតុក្កតានេះគឺដូចជាម្ដាយអញ្ចឹងដែលរស់នៅជាមួយនឹងផាន់ឈីតាំងពីតូចតែទោះបីជាយ៉ាងណាក៏ភាពកក់ក្ដៅវាមិនដូចជាម្ដាយពិតប្រាកដដែរថាភាវៈអ្វីក៏ដោយឲ្យតែនៅលើលោកនេះគឺសុទ្ធតែត្រូវការភាពកក់ក្ដៅពីម្ដាយផាន់ឈីគឺបានកើតនៅក្នុងឆ្នាំ2025ខែ7នៅក្នុងប្រទេសជប៉ុនសួនសត្វ Ichikawa City Zoo ដែលនៅក្នុងប្រទេសជប៉ុនកូនស្វាមួយនេះទទួលបានការចាប់អារម្មណ៍ជាច្រើនបន្ទាប់ពីម្ចាស់សួនសត្វបានបង្ហោះវីដេអូចូលទៅក្នុងប្រព័ន្ធបណ្ដាញសង្គមជាមួយនឹងភាពតស៊ូនិងខ្ជិលខ្ជឿលរបស់កូនស្វានេះហើយនឹងគួរឲ្យអាណិតធ្វើឲ្យសួនសត្វមួយនេះមានប្រជាជនទៅលេងជាច្រើនវាគឺជារឿងមួយដ៏កំសត់ខ្លាំងមែនទែនហើយគួរឲ្យស្រងេះស្រងើយទៅកាន់កូនស្វាមួយនេះខ្លាំងមែនទែនអាយុមិនទាន់ដល់1ឆ្នាំផងតែត្រូវរស់នៅដោយខ្លួនឯងគ្មានម្ដាយត្រូវចិញ្ចឹមដោយបុរសដែលនៅសួនសត្វនោះហើយក៏មានមតិជាច្រើនតែងតែបើកដៃទទួលយកផាន់ឈីទៅចិញ្ចឹមគឺមានការអាណិតស្រឡាញ់ពីប្រជាជនជប៉ុនច្រើនខ្លាំងមែនទែនក៏ប៉ុន្តែស្វាផាន់ឈីគឺនៅតែនៅក្នុងសួនសត្វនេះដដែលអញ្ចឹងហើយឥឡូវនេះក៏មានការមើលថែខ្លាំងច្រើនជាងមុនផងដែរហើយឥឡូវស្វាផាន់ឈីក៏បានត្រូវគ្នាជាមួយនឹងស្វាដទៃដែរអញ្ចឹងបានថាបើសិនបើយើងមានម្ដាយហើយម្ដាយយើងមិនដែលបោះបង់ចោលយើងទេយើងគួរតែស្រឡាញ់គាត់រឿងតិចតួចអីខឹងគាត់បានតែកុំខឹងរហូតឲ្យសោះព្រោះឯងមានតែម្ដាយទេដែលជាភាពកក់ក្ដៅពិតប្រាកដរបស់យើងមិនថាសាក់របស់អ្នកទាំងអស់គ្នាត្រង់ឬវែងរួញឬខ្លីគឺវាមិនអាស្រ័យតែសំខាន់ឲ្យតែសាក់យើងមានសុខភាពល្អនោះហើយគឺជាសាក់ដែលស្អាតពិតប្រាកដហើយខ្ញុំសង្កេតឃើញថាសាក់ខ្ញុំប៉ុន្មានថ្ងៃនេះគឺមានការស្ងួតខ្លាំងមែនទែនហើយខ្ញុំក៏សាក់លបងជាមួយនឹងសាប៊ូកក់សាក់ December ដែលមានឯកទេសនៅក្នុងការព្យាបាលសាក់គ្រប់ប្រភេទឈប់ដាក់ស្តង់ដារខ្លួនឯងតាមរូបភាពអ៊ីនធឺណិតចាប់តាមថែរក្សាសាក់ឲ្យមានសុខភាពល្អពីថ្ងៃនេះតទៅសាក់ស្អាតមិនមែនតែត្រង់ទេអ្នកទាំងអស់គ្នាធ្លាប់ឃើញអត់នៅខាងអឺរ៉ុបមួយចំនួនគឺគេពេញនិយមទៅកាន់សាក់ Kelly ឬមួយក៏សាក់ដែលគេដៃខ្លាំងមែនទែនព្រោះសាក់ស្អាតមិនមែនជាសាក់ដែលត្រង់ទេតែជាសាក់ដែលមានសុខភាពល្អនិងភាពជឿជាក់របស់យើងតែបើសិនមកថែរក្សាសាក់ឲ្យកុំភ្លេចជាមួយនឹងការអបសាក់ឲ្យសោះខ្ញុំប្រើជាមួយនឹងសាប៊ូអបសាក់ December តែពេលនេះសាក់នឹងមានសុខភាពល្អស្អាតយកទៅណាមិនអស់ហើយបើសិនមកពិបាកនៅក្នុងការជ្រើសរើសផលិតផលអាចសាក់ជាមួយនឹងសាប៊ូកក់សាក់ December បាន